ស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ញុំមករំលឹកអនុស្សាវរីយ៍តិចកាលនៅ2000រួមកាលនៅថ្មគោលកាល2000 2007 2008នៅថ្មគោលអាហ្នឹងអាយុ7 8 9ឆ្នាំនេះបងប្អូននេះបេះបត្រាម៉ែមិនឲ្យមកក្រោយផ្ទះទេបេះបត្រាបុកបើម្ទេសញ៉ាំញ៉ាំមិនដែលមានពួកម៉ាក់ទេតែឯងតែឯងនិយាយការពិតសំបីតែឥឡូវក៏មិនដែលមានពួកម៉ាក់ដែរបេះស៊ីឯងអង្គុយនៅក្រោយផ្ទះហ្នឹងបងប្អូននេះបើម្ទេសហ៎ ម៉ែដេញវាយផងតែអឺគាត់រោផងអត់ទៅផ្ទះគាត់ដេញវាយណាពីណាពីណីហ្នឹងនេះឥឡូវនេះអនុស្សាវរីយ៍បងអូនខ្ញុំនេះនៅថ្មគោលបាទនៅសុខកំពង់ខេត្តបាត់ដំបងឃុំកសិកម្មបងប្អូននេះហើយបងប្អូនមិនហើយយរុងក៏ឃើញដើមត្រានឹកដល់អនុស្សាវរីយ៍បណ្ដោយខ្ញុំនិយាយការពិតនេះឆ្ងាញ់ហ៎បងប្អូនអត់ញ៉ាំត្រាដឹងនេះឆ្ងាញ់ប៉ុណ្ណាគេនេះញ៉ាំអឺអឺ ឆ្ងាញ់មែនអឺយ៉ាលឹកអាទាំងដៃទាំងជើងកាងសម័យនឹងអត់មានលុយណាមិនដែលមានលុយក្នុងកប៉ៅទេសម័យមុន100 200ស្មើស្មើនឹងឥឡូវ1000 1500ណាសម័យមុនរៀនតែមួយថ្ងៃ1000 1500ទេតែឥឡូវក្មេងៗឥឡូវហ្មងមួយថ្ងៃ10000 15000ចាយមិនគ្រប់ផងខ្ញុំនិយាយមែននេះហើយបងប្អូនណាធ្លាប់ដូចខ្ញុំអត់នោះបើថាក្រោយនោះវិញគេហៅស្រះភ្នំឯនៅចិត្តអីអីរ៉ាតែភ្លើង នោះសិតតែព្រៃខ្ញុំខ្ញុំនិយាយមែនទៅពេលអញ្ចឹងបើកន្លែងនេះគេហៅស្រះដើមដូងកន្លែងនោះតែឥឡូវឥឡូវបាត់អស់ហើយឥឡូវគេទិញដីទិញអីគេឈួរអស់ហើយឥឡូវគាត់ថានឹកអនុស្សាវរីយ៍នៅក្មេងរត់តាមនឹងលេងផុកលេងទឹកផឹកទឹកអូអាទឹកគេមុជហ្នឹងនៅហ្នឹងម៉ៃហ្នឹងមានស្អីមែនមកមានសម័យទូរស័ព្ទចេះណាបើតែអំចេញ7ហ្នឹងមកឥឡូវបងប្អូនណាដែលធ្លាប់ជួបអញ្ចឹងមក comment ម្នាក់មួយផងបងប្អូនបាទបាយបាយ។